lizard that hovers over evil. អ្នកទាំងអស់គ្នាចង់មើលជាមួយនឹងសាច់រឿង Super Hero Way ជាមួយនឹងពួក Abyss អ្នកទាំងអស់គ្នាគឺខ្ញុំកំពុងតែទន្ទឹងរង់ចាំដូចគ្នាអ្នកទាំងអស់គ្នាគឺខ្ញុំអត់ទាន់មានរឿងនឹងមើលទេប៉ុន្តែខ្សែភាពយន្តហ្នឹងគឺដឹងតែមានអ្នកទាំងអស់គ្នាគាត់ថាយូរនឹងឆាប់តែគេដាក់ឲ្យយើងមើលអញ្ចឹងអ្នកទាំងអស់គ្នាព្រោះរិះសាតែអ្នកទាំងអស់ហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ហើយបើកសញ្ញាកណ្ដឹងហើយយកពាក្យថា All ដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ Upload វីដេអូក្រោយៗទៀត OK សួស្ដីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបានម្ដងទៀតហើយ Pro Lake Gaming ស្វាគមន៍មកកាន់វីដេអូថ្មី OK នៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកធ្វើការនិយាយតាក់ទងជាមួយនឹង Event Super Hero របស់ Valve អ្នកទាំងអស់គ្នាគឺវាត្រឡប់មកវិញម្ដងទៀតហើយព្រោះដោយសារតែ skin ហ្នឹងគឺវាបានចេញម្ដងរួចហើយអ្នកទាំងអស់គ្នាចាំសម្រាប់គ្នាយើងណាដែលស្រឡាញ់ជាមួយនឹង skin Valve ហ្នឹងកុំភ្លេចធ្វើការចូលទៅចាប់ទាំងអស់គ្នាហើយខ្ញុំចាប់នៅក្នុង Event ហ្នឹងគឺខ្ញុំចាប់តាមបន្តិចតែទេព្រោះដោយសារតែខ្ញុំពឹងទៅលើ tech kit ដូចគ្នាព្រោះដោយសារតែខ្ញុំវាស្ទើរ Diamond ចឹងណាអញ្ចឹងចាំមើលថាខ្ញុំមានសំឡេងអត់ថានៅពេលដែលខ្ញុំចាប់ diamond ហើយខ្ញុំអស់500 diamond ជាងហ្នឹងឬក៏600 700 diamond ហ្នឹងអាហ្នឹងខ្ញុំបានអីខ្លះអញ្ចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងគឺយើងអត់ទាន់ចាប់បានអីទេអ្នកនេះព្រោះយើងនៅទាំងអស់ព្រោះដោយសារតែ event ហ្នឹងចេញមកដំបូងគឺខ្ញុំអត់ទាន់បានចាប់តែហ្មងអ្នកនេះព្រោះយើងវាខ្សត់ខ្សោយរឿង diamond អញ្ចឹងអ្នកទាំងអស់គ្នាព្រោះដោយសារតែឥឡូវហ្នឹងគឺវាអត់ដូចពីមុនទេអ្នកនេះគឺវាខុសគ្នាឆ្ងាយជ្រៅខ្លាំងមែនទេអូខេអញ្ចឹងគឺយើងចាប់ទៀតទៅអ្នកនេះយើងអស់450 diamondចាំមើលថាបានអីគេដែរពីវអោស្គីនមកមកតែគឺវាអែមទីញ៉ាទាំងអស់គ្នាកុំឲ្យយើងអស់ diamond ច្រើនហ្នឹងណាព្រោះដោយសារតែយើងខ្សែមិនតន់ណែអញ្ចឹងគូឲ្យគ្នាមកឲ្យគ្នាចាប់វិញឆែកអីគ្នាខំប្រម៉ូតចឹងអីហើយអូខេយើងមើលថា10ដងបានអីខ្លះតែវតែវតែវគ្នាបានអីទេបានជាមួយនឹង border មួយអ្នកទាំងអស់គ្នាចាប់បានហើយជីជីអ្នកទាំងអស់គ្នាអស់400 diamond ជាងអញ្ចឹងយើងចាប់25 diamond ទៀតព្រោះគេមានការ discount ណាស់អញ្ចឹងណាប៉ុន្តែ discount តែអាកន្លែងចាប់ម្ដងទេគុណ10ដងគឺអត់ discount ទេអ្នកគ្នាគឺជីជីខ្លាំងមែនទែនអូខេអញ្ចឹងយើងថែម50 diamond បន្ថែមទៀតអញ្ចឹងគឺយើងចូលខ្ទង់500ដែរអ្នកទាំងអស់គ្នាអញ្ចឹងយើង complete ជាមួយនឹង task របស់គេបានដើម្បីយើងទទួលបានជាមួយនឹង ticket យកមកចាប់ទៀតអញ្ចឹងណាអូខេអញ្ចឹងយើងចូលទៅធ្វើការយកជាមួយនឹង ticket ហើយយើងមកចាប់វិញអូខេអញ្ចឹងខ្ញុំបានខ្លាំងយកជាមួយនឹង ticket ហើយឥឡូវយើងធ្វើការចាប់បន្តទៀតអ្នកគ្នាគឺចាប់10ដងតែម្ដងជាមើលបានអីអត់ទៀវទៀវអូយើងដូចជាបាន sprint មួយអ្នកគ្នាអាដូចជា sprint ណែនៅពេលដែលយើងចូល game ដំបូងគឺវា load មកអាហ្នឹងគឺ aim frame ដែរអ្នកគ្នារបស់ free បានចាប់ diamond អត់បានចាប់បាត់ហើយជីជីខ្លាំងមែនតើមកជាមួយនឹង sprint effect អូខេជីជីខ្លាំងមែនតើអ្នកគ្នាអូខេអញ្ចឹងគឺខ្ញុំចាប់តែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាព្រោះដោយសារ diamond យើងរៀងស្ទើរយើងចង់យកជាមួយនឹង collector អីទៀតចឹងណាដល់ពេលអញ្ចឹងទៅយើងប្រហែលនឹងទទួលយកចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរយូរចូលទៅទស្សនាជាមួយនឹង gameplay របស់យើងទាំងអស់គ្នាគឺខ្ញុំលេងនៅលើ skin well ហ្នឹងតែម្ដង
burns. Stop wasting time. Yeah, I wanna run off and fly.